ចាប់អរំព័ត៌មានផ្នែកខាងវិស័យកសិកម្មវិញម្ដងមានក្រុមហ៊ុនចំនួន2គឺក្រុមហ៊ុន Angkor Green Investment and Development Limited និងក្រុមហ៊ុនមន់ស្រែបានសហការគ្នាដើម្បីពង្រឹងនិងពង្រីកការគ្រប់គ្រងផ្នែកខាងផលិតកម្មសត្វនិងស្វែងរកទីផ្សារជូនដល់ប្រជាកសិករកម្ពុជាយើងឲ្យកាន់តែទូលំទូលាយដើម្បីជាការចូលរួមចំណែកក្នុងការកាត់បន្ថយភាពក្រីក្រនិងការបង្កើននូវជីវភាពគ្រួសារដល់ប្រជាកសិករថែមទៀតបានលោកវណ្ណរទ្ធីនាយកប្រតិបត្តិផ្នែកប្រព័ន្ធស្រោចស្រពនិងអង្គរក្រេបបានឲ្យដឹងនៅក្នុងពិធីចុះហត្ថលេខាដើម្បីឈានទៅសហការគ្នានៅថ្ងៃទី4ខែតុលានេះថាដោយដឹងថាកសិករកម្ពុជាជាពិសេសគឺកសិករខ្នាតតូចទូទាំងប្រទេសកំពុងតែទទួលរងផលពិបាកក្នុងការគ្រប់គ្រងការផលិតក៏ដូចជាមិនចេះបច្ចេកទេសឬមិនមានបទពិសោធន៍គ្រប់គ្រាន់ក្នុងការចិញ្ចឹមនិងដាំដុះកសិករអនុវត្តតាមនិងតគ្នាដោយមិនមានមូលដ្ឋានបច្ចេកទេសសមស្របទើបពួកគាត់មិនទទួលបានផលគួរប្រសើរចំណែកផលិតកម្មខ្ពស់ទីផ្សារមិនទៀងទាត់ជាដើមទើបក្រុមហ៊ុន Angkor Green និងមន់ស្រែចូលរួមដោះស្រាយបញ្ហាប្រឈមទាំងនេះជួយក៏ទាំងទៅលើបច្ចេកទេសបច្ចេកទេសចិញ្ចឹមសត្វទាំងជ្រូកទាំងមាន់ទាំងបច្ចេកទេសកសិផលផ្សេងៗហើយយើងមានអ្នកបច្ចេកទេសចុះទៅជួយប្រឹក្សាយោបល់ផ្ទាល់ដល់ទីកន្លែងបាទបើយើងនិយាយពីផ្នែកចំណីសត្វវិញគឺយើងបង្រៀនគាត់ផលិតចំណីសត្វហើយគាត់អាចទៅវត្ថុធាតុដើមផលិតចំណីសត្វដោយខ្លួនឯងនៅជុំវិញដែលមានតម្លៃធូរថ្លៃហើយមានគុណភាពល្អហើយនឹងអាចជួយដល់អ្នកដែលផលិតវត្ថុធាតុដើមទាំងនោះនៅជុំវិញគាត់បានទៀតបាទមកតបមកគឺយើងជួយផ្នែកទីផ្សារគឺយើងទទួលទិញពីពួកគាត់មកក្នុងតម្លៃដែលល្អហើយយើងអាចចែកចាយនៅលើទីផ្សារនៅក្នុងស្រុករបស់យើងអញ្ចឹងគឺយើងជួយទាំងផ្នែកផលិតកម្មហើយនិងផ្នែកទីផ្សារជាមួយគ្នានេះផងដែរតំណាងក្រុមហ៊ុនមន់ស្រែលោកថាន់សាមឌីបានលើកឡើងដែរថាគម្រោងនេះនឹងផ្ដល់អត្ថប្រយោជន៍ទៅដល់កសិខ្នាតតូចនិងមធ្យមទូទាំងប្រទេសរួមទាំងសហគមន៍កសិករផងដែរដែលពួកគាត់នឹងអាចមកសិក្សារៀនសូត្របច្ចេកទេសដោយអនុវត្តជាក់ស្ដែងហើយអាចយកទៅអនុវត្តបានភ្លាមៗផែនការយើងគឺនៅក្នុងឆ្នាំទី1នេះធ្វើមកជំរុញជាកសិករឲ្យចិញ្ចឹមពី1000ទៅ2000គ្រួសារក្នុងឆ្នាំទី1នេះហើយបើអ្នកចិញ្ចឹមជ្រូក300គ្រួសារហើយយើងរំពឹងថាប្រមូលត្រឡប់វិញមួយថ្ងៃ1តោនគីឡូហើយសម្រាប់ជ្រូកគឺ300ក្បាលក្នុងមួយថ្ងៃដែលជាចំណុចខ្លាំងរបស់ក្រុមយើងទាំងអស់គ្នាក្នុងការបញ្ចេញផលិតផលនឹងទៅលើទីផ្សារបានជោគជ័យបាទគម្រោងនេះនឹងចាប់ផ្ដើមអនុវត្តនៅក្នុងខេត្តចំនួន12នៅជុំវិញរាជធានីភ្នំពេញនិងឈានទៅពង្រីកវិសាលភាពគ្រប់ខេត្តក្រុងនៅក្នុងឆ្នាំ2020ខាងមុខ